បងច្រើនបងញោមញាតនេះញោមនិយាយនៅក្នុងវត្តចន្ទនិមិត្តជាឆាយស្មៅបងហ្នឹងហើយម្ចាស់ចាស់ហើយនេះទេមកឆាយសួរគាត់ថាអត់សុខពេកណាដើម្បីណាឲ្យស្អាតទីធ្លាណារាមនៅគឺឆាយស្មៅនោះនិយាយធំដាក់ទៅស្រក់គីឡូថាកុំឲ្យលឺឈាមអីកាឈាមនិយាយធំនិយាយធំនិយាយតូចហត់អីទេហត់ផុសណាបើញញៀតហត់ទៅណែនោះយាយហត់ទៅណែខ្លាចមិនដល់បងទៅចុងទៅក្តៅហើយនៅមកលោកមិនឆាយឆាយថាថ្ងៃខ្ញុំក៏អត់ដល់បងទៅចុងទៅអើថតអញគួយពីនោះអែមិនបានអញថាយកទៅណែអញខាច់គ្រីអើគួរមកហ៎ទេមកប្រាប់អីអេះអាប់តែគ្រីមរបស់អេះអេះតិចអាតុលចាំលោករត់នេះចាំរត់មកនេះមែនណារត់មកហ៎រត់មកពីផ្ទះហ្នឹងចូលទៅលើកលឺទៅអុយស្រោបាទអីខ្ញុំមិនអស់មើលផងណាអស់ទៅនឹងលីឡាទៅទៅណាមិនអស់មិនអូនក៏បេះដែរតោះរើយអានេះវាយដែរខ្ញុំនឹងធុំផងមកនិយាយទៅគុំជំរះមកអីនិយាយទៅអូគុំនិយាយទៅចាប់ទៅអត់ទៅគ្នាបានឈិតដែរទៅយកទៅអូតាំងទៅឈិតតាមទៀត